ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតវីដេអូនេះចែកចម្លែកតកតងទៅនឹងកលិះឬក៏របៀបដើម្បីឲ្យ Channel YouTube របស់យើង Grow ធ្វើយ៉ាងណាដើម្បីឲ្យ YouTube របស់យើងរីកធំធាត់ដើម្បីអាចសាងប្រាក់ចំណូលបានជាពិសេសចែករំលែកទៅបងប្អូនដែលថ្មីថ្មោងទាំងអស់គ្នាដែលកំពុងតែមានកម្រិតនៃការចាប់ផ្ដើមឬក៏បងប្អូនដែលកំពុងតែចាប់ផ្ដើមហើយតែមិនទាន់បានជោគជ័យយើងគួរតែមើលវីដេអូនេះដើម្បីបានជាកលិះដើម្បីបានជាបទពិសោធន៍ដើម្បីបានជាយុទ្ធសាស្ត្រឬក៏បានជាកូនសោដើម្បីចាក់យកកលិះឬក៏ចាក់យកភាពជោគជ័យដើម្បីយកមកអនុវត្តសម្រាប់ឲ្យរីកធំធាត់ឬក៏ដើម្បីឲ្យ Channel របស់យើងនឹង Grow កាន់តែធំកាន់តែរីកចម្រើនអញ្ចឹងខ្ញុំមាន8ចំណុចមកចែករំលែកបងប្អូនអ្នកគ្នាអញ្ចឹងគួរតែស្ដាប់ណាពីចំណុចទី1រហូតដល់ចំណុចទី8ទៅដើម្បីយកជាបទពិសោធន៍ពួកអីខ្ញុំស្រង់ជាបទពិសោធន៍តខ្លួនរបស់ខ្ញុំហើយក៏ខ្ញុំបានសិក្សាពី Channel គេផ្សេងផ្សេងផងដែរខ្ញុំគិតទៅមើលទៅគឺអត់មានអីខុសគ្នាទេគឺគាត់ផ្ដោត8ចំណុចហ្នឹងបានគឺគាត់អាចធ្វើបានជាមួយនឹង YouTube ហ្នឹងហើយអញ្ចឹងចំណុចទី1គឺតកតងទៅនឹងការដឹងអារម្មណ៍របស់ audience របស់យើងចំណុចនេះស្ល្អមែនទែនមានន័យថាពេលដែលយើងបង្កើត channel មួយពេលដែលយើងបង្កើត content វីដេអូមួយបងប្អូនត្រូវតែគិតថាតើ audience របស់យើងនឹងចង់មើលអ្វីចង់បានអីឬក៏ចង់បានអត្ថប្រយោជន៍អីពី channel របស់យើងតើពួកគាត់តន្ទឹងរង់ចាំនៅចម្លើយអីមួយពីយើងបងប្អូនណាអញ្ចឹងបើសិនបងប្អូនដឹងពីអតិអារម្មណ៍ទស្សនិកជនឬក៏អារម្មណ៍ viewer របស់យើងឬក៏ទៅដឹងពីអារម្មណ៍របស់ audience របស់យើងហ្នឹងខ្ញុំគាត់ថាវីដេអូរបស់យើងហ្នឹងអាចនឹងមានអ្នកទស្សនាច្រើនឬក៏ផ្ទុះឬក៏អាចនឹងឈានដល់ក្រុមគោលការណ៍យ៉ាងលឿនបំផុតដើម្បីអាចសាងប្រាក់ចំណូលបានការទស្សន៍ទាយអារម្មណ៍បងប្អូនអាចធ្វើវីដេអូ1 2 3ប្រភេទវីដេអូបងប្អូនចូលទៅក្នុង channel 1 2 3ទៅថាតើពេលដែលយើង upload ចូលទៅនឹងដែលយើងសាកល្បងនោះថាតើពួកគាត់ចង់មើលវីដេអូមួយណាជាទូទៅគាត់អ្នកខ្លះក៏ចង់មើល cooking អ្នកខ្លះក៏ចង់មើលដំណើរកំសាន្តអ្នកខ្លះក៏ចង់មើលវីដេអូបែបគូររូបអ្នកខ្លះក៏ចង់មើលវីដេអូបែបកំសាន្តអីផ្សេងផ្សេងប៉ុន្តែគាត់ថាយើងគិតពីអារម្មណ៍លេងដែរថាតើយើងធ្វើអាវីដេអូប្រភេទអីបានតើ audience ចង់មើលវីដេអូអីដែរគូបសំគ្នាទៅមើលទៅអាចធ្វើបានអូខេបងប្អូនចាប់ផ្ដើមធ្វើតែម្ដងបងប្អូនណាយើងនេះគេជាតិចនិចឬក៏ជាចំណុចមួយដែលបងប្អូនត្រូវគិតដើម្បីសាង channel របស់យើងឲ្យ grow ឲ្យរីកធំធាត់កាន់តែលឿនចំណុចទី2គឺតកតងទៅនឹង optimize length of the video គឺមានន័យថាបង្កើនប្រសិទ្ធភាពនៅក្នុងវីដេអូរបស់យើងនិយាយឲ្យចំទៅគឺវីដេអូរបស់យើងត្រូវតែមានគុណភាពមានប្រយោជន៍មានអត្ថប្រយោជន៍ឬក៏មានអីដែលឲ្យទៅ audience របស់យើងពីដែលគាត់មើលវីដេអូរបស់យើងអញ្ចឹងបើសិនបើវីដេអូរបស់យើងមានប្រសិទ្ធភាពហើយវីដេអូរបស់យើងមានគុណសម្បត្តិមានគុណភាពហើយខ្ញុំគាត់ថាការរីកធំធាត់នៃ channel របស់យើងឬក៏ការដែលអ្នកដែលគ្រប់គ្រងវីដេអូរបស់យើងហ្នឹងមិនយូរទេគឺមានថា channel របស់យើងនឹងកាន់តែធំអ្នកដែលគ្រប់គ្រង channel របស់យើងកាន់តែច្រើនបន្តគ្នារហូតអញ្ចឹងoptimize length of the video ហ្នឹងបងប្អូនត្រូវរៀបចំឲ្យបានល្អធ្វើម៉េចរៀបចំគុណភាពវីដេអូរបស់យើងឲ្យកាន់តែល្អចង់បង្ហាញអីទៅ audience របស់យើងបង្ហាញឲ្យចំគោលដៅហើយលទ្ធផលបែបម៉េចជាទូទៅក្នុងវីដេអូរបស់ខ្ញុំគឺខ្ញុំតែងតែបង្ហាញពីការអនុវត្តឬក៏ការធ្វើអ្វីមួយច្បាស់ច្បាស់អញ្ចឹងពេលដែលគាត់ចង់បានអីមើលវីដេអូរបស់ខ្ញុំទៅគាត់នឹងចេះធ្វើតែម្ដងមិនថាបច្ចេកទេសអេផ្សេងផ្សេងនេះឬក៏ការធ្វើវីដេអូតុក្កតាឬក៏ថាធ្វើអេផ្សេងផ្សេងនេះនៅក្នុង channel របស់ខ្ញុំគឺខ្ញុំប្រាប់ទាំងអស់តែម្ដងអត់លាក់ទេរាល់ step នីមួយៗអញ្ចឹងវីដេអូរបស់ខ្ញុំចាប់ផ្ដើមមានប្រសិទ្ធភាពគុណភាពអញ្ចឹងធ្វើឲ្យពួកគាត់សប្បាយចិត្តនឹងការមើលវីដេអូរបស់ខ្ញុំធ្វើឲ្យ audience ហ្នឹងចង់មើលវីដេអូខ្ញុំបន្តទៀតចំណុចទី3គឺតាក់ទងទៅនឹង create video topic clear មានន័យថាបង្កើតចំណងជើងនៃវីដេអូរបស់យើងឲ្យកាន់តែច្បាស់មានន័យថាបង្កើតខ្លឹមសារវីដេអូឲ្យច្បាស់នៅពេលដែលយើងធ្វើវីដេអូមួយមានន័យថាពេលដែលយើងបង្កើតវីដេអូមួយគួរតែមានប្រធានបទមួយឲ្យច្បាស់សម្រាប់បង្ហាញទៅ audience របស់យើងថាតើវីដេអូរបស់យើងនឹងចង់និយាយអំពីអីចង់បង្ហាញអីតើវីដេអូរបស់យើងនឹងផ្ដល់អត្ថប្រយោជន៍អីដល់ពួកគាត់យ៉ាងពេលដែលគាត់មើលចំណងជើងឬក៏ពេលដែលគាត់
បើក្បាលស្ដាប់ក្បាលដំបងនៅវីដេអូរបស់យើងគាត់ដឹងពីប្រធានបទថាតើប្រធានបទហ្នឹងគាត់ចាប់អារម្មណ៍អត់ព្រោះគាត់អត់ចាប់អារម្មណ៍ទេគាត់អត់មើលទៀតទេប៉ុន្តែបើសិនបើប្រធានបទនៅក្នុងវីដេអូរបស់យើងនៃក្បាលតំពាល់ដំបងហ្នឹងចក់ចំបេះដូងគាត់គឺមានថាគាត់កំពុងតែតន្ទឹងរង់ចាំវីដេអូមួយហ្នឹងអូខេយើងគាត់នឹងមើលវីដេអូរបស់យើងតាំងពីដើមរហូតដល់ចប់ដើម្បីជាចម្លើយរបស់គាត់ដើម្បីឲ្យគាត់នឹងយកបទពិសោធន៍ដែលយើងបង្ហាញនៅក្នុងវីដេអូនោះយកទៅអនុវត្តឬក៏យកទៅធ្វើដើម្បីជាដំណោះស្រាយពួកគាត់អញ្ចឹងយើងធ្វើយ៉ាងណាដើម្បីឲ្យវីដេអូរបស់យើងនេះមាន topic title clear មានន័យថាប្រធានបទឲ្យនិយាយឲ្យច្បាស់និយាយឲ្យចំនិយាយឲ្យចាក់ដោតឲ្យស៊ីជម្រៅទៅលើវីដេអូរបស់យើងចំណុចទី4គឺ design video thumbnail that youtuber want to click មានន័យថារចនា thumbnail ឬក៏គម្របវីដេអូហ្នឹងឲ្យបានស្អាតដើម្បីឲ្យ user audience ឬក៏ viewer ហ្នឹងចង់คลิกវីដេអូរបស់យើងចំណុចនេះល្អមែនតើសម្រាប់បងប្អូនទាំងអស់គ្នាប៉ុន្តែសម្រាប់បងប្អូនដែលមិនទាន់ចេះរចនា design ទេបងប្អូនគួរតែមើលវីដេអូរបស់ខ្ញុំបង្ហាញច្រើនហើយមិនថានៅក្នុង computer ឬក៏នៅក្នុងទូរស័ព្ទដៃទេអញ្ចឹងទោះបីជាមិនស្អាតប៉ុន្តែអាចទទួលយកបានគឺមានន័យថាយើងចង់បង្ហាញអីមើលទៅច្បាស់ clear ទាំងពណ៌ទាំង color ទាំងរូបភាពអត់ស្មុគស្មាញអត់ញ៉ៃអញ្ញាយអីចេះអសរចេះទៅរៀបអីញ៉ៃញ៉ៃស្កេស្កាស់ពេញហ្នឹងឯងអញ្ចឹងមើលទៅវល់យើងមើលទៅគេអត់ចង់មើលឯងតើតោងនឹងកម្របវីដេអូឬក៏ thumbnail ហ្នឹងអញ្ចឹងបងប្អូនរចនាយ៉ាងណា thumbnail ហ្នឹងមានពណ៌ច្បាស់អត់ចាំងភ្នែករូបភាពកុំដាក់រញ៉េរញ៉ៃច្រើនពេកគោគ្នាមិនដឹងថាយើងចង់បង្ហាញពីអីអសរដាក់កាត់កាត់ទៅដាក់ខ្លឹមនៃវីដេអូរបស់យើងដើម្បីឲ្យគេមើលទៅថាយើងចង់បង្ហាញពីអីដែលឲ្យ user ឬក៏ឲ្យ audience របស់យើងហ្នឹងគាត់តែឃើញ thumbnail គឺចង់คลิกមើលវីដេអូរបស់យើងតែម្ដងអញ្ចឹងបងប្អូនគួរតែរៀបចំរៀនណារៀនរចនាដោយខ្លួនឯងទៅដើម្បីឲ្យ thumbnail ឬក៏គម្របវីដេអូរបស់យើងឲ្យបានស្អាតដែលគួរជាទីស្រឡាញ់គួរជាទីទុកចិត្តដែលធ្វើឲ្យ audience ចង់ចុចមើលចំណុចទី5គឺ create long video to improve watch time គឺមានន័យថាព្យាយាមបង្កើតវីដេអូឲ្យបាននាទីវែងចាប់ពី8រហូតដល់15ឬក៏20នាទីទៅដើម្បីយើងអាចសាងនៅម៉ោងឲ្យបានលឿនដើម្បីងាយនឹងឆាប់គ្រប់គោលការណ៍ប៉ុន្តែខ្ញុំសូមបើកពងកញ្ចក់បន្តិចមិនបង្កើត long video ហ្នឹងវីដេអូវែងហ្នឹងឲ្យបង្កើតគ្រាន់តែបានទេគឺបង្កើតជាមួយនឹងខ្លឹមសារជាមួយនឹងអត្ថន័យផងដែរថាយើងចង់បង្ហាញពីអីទីថាឲ្យតែបានវែងចេះតែថតទៅចេះតែនិយាយចេះតែធ្វើក៏គេអត់មើលដែរគេមើលតែក្បាលដំបងបន្តិចហ្នឹងគឺគេអត់មើលតែម្ដងគេឈប់មើលមិនដឹងថាគេមើលទៅវីដេអូរបស់យើងរញ៉េរញ៉ៃវីដេអូរបស់យើងហ្នឹងថតឲ្យក្រាន់តែបានវីដេអូរបស់យើងហ្នឹងមិនដឹងមិនចង់បង្ហាញអំពីអីឲ្យគេច្បាស់អញ្ចឹងណាអញ្ចឹងគេលេងមើលរហូតមកឲ្យតែចេញវីដេអូមកលេងមើលហ្នឹងដោយសារតែយើងចង់បានម៉ោងពេកយើងចង់បានអត្ថប្រយោជន៍ពេកយើងចង់បានឲ្យងាយនឹងឆាប់គ្រប់កលការពេកអញ្ចឹងគេដឹងណាស់បងប្អូនណាយើងអូឌីនគេដឹងណាស់អញ្ចឹងជាចំណាប់អារម្មណ៍ជាចំណេះដឹងជាអត្ថប្រយោជន៍បងប្អូនគួរតែរៀបរាប់នៅក្នុងនីតិនីមួយនីមួយនៅក្នុងវីដេអូរបស់យើងថាតើយើងអាចធ្វើប៉ុន្មាននីតិបាននៅក្នុងប្រធានបទមួយនឹងបើសិនបើយើងមិនអាចនិយាយបានវែងទេអូខេយើងទិញធ្វើមកល្មមដែលយើងអាចធ្វើបានប្រធានបទណា topic ណា title ណាដែលយើងអាចនិយាយបានធ្វើវែងបានអូខេយើងធ្វើវែងទៅបងប្អូនណានេះគឺជាចំណុចមួយដែលធ្វើឲ្យ audience របស់យើងពេញចិត្តនៅវីដេអូរបស់យើងពេញចិត្តនៅ channel របស់យើងមានន័យថាបង្ហាញ topic ត្រឹមត្រូវមាននាទីត្រឹមត្រូវមានម៉ោងត្រឹមត្រូវចំណុចទី6គឺតាក់ទងទៅនឹង collaborate with other youtuber គឺមានន័យថាមានតំណាក់តំណងល្អជាមួយនឹងបងប្អូន YouTube ផ្សេងទៀតដើម្បីងាយនឹងទាញគ្នាងាយនឹងធ្វើឲ្យ channel របស់យើងនឹងស្គាល់ច្រើនធ្វើឲ្យគេស្គាល់ច្រើនអញ្ចឹងណាយើងត្រូវមានតំណាក់តំណងល្អជាមួយនឹងគ្នានឹងគ្នាទៅកុំតឯងពេកហ្នឹងហើយដោយសារតែបើសិនបើតឯងក៏អត់មានអីដែរគឺតាមពិតទៅគឺគ្មានអីជាផុសប៉ះពាល់ឬក៏គ្មានអីជាបញ្ហាទេប៉ុន្តែបើសិនបើយើងមានដូចលក្ខណៈយើងមានមិត្តភ័ក្តិកាន់តែច្រើនយើងកាន់តែល្អប៉ុន្តែមិត្តភ័ក្តិល្អមិនមិត្តភ័ក្តិដែលយើងសេពគប់មកមិនល្អទេបងប្អូនណាគឺមិត្តភ័ក្តិល្អអញ្ចឹងមានន័យថាយើងសេពគប់ជាមួយបងបងលោកគ្រូ YouTuber ផ្សេងៗទៀតដែលពួកគាត់មានជំនាញក្នុង
វិស័យ YouTube ក្នុងការរលុយជាមួយនឹង YouTube ហ្នឹងអូខេមានតំណែងតំណងជាមួយល្អតំណែងតំណងល្អជាមួយគាត់ដោយតាមរយៈ comment ទៅលើវីដេអូរបស់គាត់និយាយលើកទឹកចិត្តគាត់ឬក៏សួរសំណួរទៅគាត់ឬក៏ share ឬក៏ like ទៅលើវីដេអូរបស់គាត់គឺមានចំណាប់អារម្មណ៍ទៅលើវីដេអូរបស់គាត់ទេអញ្ចឹងគាត់ឆ្លើយតបជាមួយនឹង comment យើងវិញអញ្ចឹងយើងចាប់ដើមមានតំណែងតំណងល្អអញ្ចឹងពេលដែលគាត់ឃើញ comment របស់យើងសួរទៅតទៅនឹងការរលួយចំណេះដឹងអីផ្សេងៗគាត់តែងតែផ្ដល់នូវអត្ថប្រយោជន៍ឬក៏គុណសម្បត្តិឬក៏ដំណោះស្រាយផ្សេងៗទៅឲ្យយើងវិញចាប់ដើមមានតំណែងតំណងល្អអញ្ចឹងធ្វើឲ្យ channel របស់យើងគឺកាន់តែគេស្គាល់បន្តិចហ្នឹងហើយអញ្ចឹងជួនកាលគេអាចយក channel របស់យើងមកបង្ហាញទៀតអូខេអញ្ចឹងធ្វើឲ្យ channel របស់យើងហ្នឹងអាចរីកធំធាត់បានលឿនបំផុតអញ្ចឹងការតំណែងតំណងហ្នឹងគឺល្អមែនតើជាពិសេសរយៈតាម comment like share អីហ្នឹងល្អសម្រាប់ឲ្យ channel របស់យើងហ្នឹងគឺរីកធំធាត់បានលឿនចំណុចទី7តកតងតនឹង promote end screen ចំណុចនេះល្អមែនតើករណីដែលយើងចង់ឲ្យនរណាម្នាក់ជួយ promote channel របស់យើងឬក៏បន្ទាប់ពីយើងមានតំណែងតំណងជាមួយនឹង YouTuber ធំៗហ្នឹងណាអញ្ចឹងករណីបើសិនបើគាត់ជួយ promote channel របស់យើងឬក៏ promote វីដេអូរបស់យើងគាត់អាចប្រើប្រាស់ជាមួយនឹង end screen end screen នេះគឺមានលក្ខណៈថាល្អមែនតើសម្រាប់យើង promote វីដេអូឬក៏ promote channelដើម្បីឲ្យទៅដល់ដៃ audience ឬក៏ទៅដល់ដៃ viewer ផ្សេងៗទៀតដើម្បីបានឃើញជាទូទៅគេប្រើប្រាស់ជាមួយនឹង traffic គេហៅថា traffic ហ្នឹងដើម្បីយើង promote channel ឬក៏ promote video ហ្នឹងដែលយើងមាន channel ធំធំមានរាប់រយ K ឬក៏ M ហើយយើងចង់ឲ្យ channel មួយផ្សេងទៀតឡើងលឿនដែរមាន subscribe លឿនឬក៏មានការឡើងម៉ោងលឿនគេប្រើប្រាស់ជាមួយនឹង channel traffic ដើម្បីអូគ្នាយើងប្រើប្រាស់វិធីសាស្ត្រទី2គឺទី1យើងប្រើជាមួយនឹង community ទី2គឺយើងប្រើជាមួយនឹង end screen នៅពេលដែលយើងបញ្ចប់ចុងវីដេអូគឺយើងដាក់ជាមួយនឹងវីដេអូដើម្បីឲ្យ viewer ឬក៏ youtuber ឬក៏ audience របស់យើងបានឃើញពេលដែលគេឃើញពេលដែលពួកគាត់ឃើញនៅ end screen ហ្នឹងមានការបង្ហាញជាវីដេអូមួយជាមួយនឹង title ច្បាស់លាស់ជាមួយនឹង thumbnail ស្អាតពួកគាត់នឹងចុចមើលវីដេអូបន្តទៀតអញ្ចឹងគេនឹងចូលមើលទៅលើវីដេអូរបស់យើងហើយបើសិនបើគេពេញចិត្តវីដេអូរបស់យើងគេនឹង subscribe ហើយគេនឹងមើលវីដេអូរបស់យើងបន្តទៀតរហូតនៅពេលដែលយើងចេញវីដេអូថ្មីថ្មីដោយសារអីវីដេអូរបស់យើងគឺមានអត្ថប្រយោជន៍វីដេអូរបស់យើងមានគុណសម្បត្តិទៅដល់អ្នកមើលទាំងអស់ហ្នឹងអញ្ចឹងណាហ្នឹងហើយចំណុចទី8បងប្អូនណាតកតងទៅនឹងការ upload វីដេអូឲ្យបានទៀងទាត់ជាទូទៅខ្ញុំព្យាយាមធ្វើដើម្បីចែករំលែកទៅបងប្អូនអរគ្នាតកតងចំណេះដឹងឬក៏បទពិសោធន៍ផ្សេងៗគឺនៅក្នុង channel របស់ខ្ញុំគឺមួយថ្ងៃមួយតែម្ដងខ្ញុំមិនថាធ្វើពេលយប់ឬក៏ពេលម៉ាត់ពេលស្មាម៉ាទេឲ្យតែខ្ញុំតែនេះគឺខ្ញុំត្រូវតែធ្វើខ្ញុំអត់ដែរទុកពេលវេលាចោលទេបន្ទាប់ពីការងារស្នូលរបស់ខ្ញុំគឺខ្ញុំតែងតែធ្វើកិច្ចការងាររបស់ខ្ញុំផ្ទាល់នេះជានិច្ចមិនថាម៉ោងប្រមាណមិនថាភ្លៀងមិនថាអីទេមិនថាម៉ោងមួយយប់ឬក៏ពេលខ្លះភ្លៀងរហូតម៉ោង4 5 6ល្ងាចហ្នឹងទៅភ្លៀងរហូតដល់ម៉ោង8 9យប់រៀងស្មាមានខ្ញុំធ្វើវីដេអូស្មាមានដើម្បីចែករំលែកទៅបងប្អូនទាំងអស់គ្នាមិនផ្ដោតសំខាន់ថាធ្វើវីដេអូបានលុយច្រើនទេបងប្អូនណាខ្ញុំមិនផ្ដោតតែនឹងអីពេកទេប៉ុន្តែគាត់ថាខ្ញុំមានចំណេះដឹងអីខ្ញុំចែករំលែកទៅបងប្អូនទាំងអស់គ្នាខ្ញុំមានបទពិសោធន៍ទេខ្ញុំចែករំលែកទៅបងប្អូនទាំងអស់គ្នាខ្ញុំអត់ទុកនៅចំណេះដឹងរបស់ខ្ញុំចោលទេហើយខ្ញុំមិនមែនជាមនុស្សខ្ជិលអញ្ចឹងខ្ញុំជាមនុស្សឧស្សាហ៍មួយដែរបើសិនបើខ្ញុំខ្ជិលគឺខ្ញុំអត់បានធ្វើដែរខ្ញុំអត់ធ្វើទេហើយបើសិនបើពីចំណូលវិញបងប្អូននិយាយអស់ហ្មងគឺមិនបានច្រើនទេក្នុងការវីដេអូចំណេះដឹងឬក៏វីដេអូបែបបង្រៀនបែបនេះគឺអត់មានចំណូលច្រើនទេបងប្អូនដឹងស្រាប់ហើយក្រៅពីcopy វីដេអូផ្សេងផ្សេងដូចវីដេអូ complaint វីដេអូ cooking វីដេអូផ្សេងផ្សេងគឺមានលុយបានច្រើនបងប្អូនណាអញ្ចឹងអាហ្នឹងគឺជាមួយផ្នែកដែលបើតែគាត់ថាសំខាន់គឺខ្ញុំមានគំនិតក្នុងការចែករំលែកអញ្ចឹងអ្វីសំខាន់គឺអរគុណតរបងប្អូនទាំងគ្នាដែលតែងតែគ្រប់គ្រងវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ឥឡូវនេះជាកម្លាំងចិត្តមួយដែលធ្វើឲ្យខ្ញុំអត់ខ្ជិលខ្ជិលទេធ្វើឲ្យខ្ញុំកាន់តែឧស្សាហ៍ធ្វើឲ្យខ្ញុំកាន់តែមានពេលសម្រាប់ចែករំលែកទៅបងប្អូនអ្នកនេះខ្ញុំចេះអីខ្ញុំចែករំលែកនឹងបងប្អូនចង់ដឹងអីខ្ញុំចែកនឹងបងប្អូនចង់បានអីខ្ញុំឲ្យនឹងបងប្អូនណា
អញ្ចឹងទោះបីជាធ្វើទៅវាមិនល្អ 100% ប៉ុន្តែក៏បាន% ច្រើនដែលបងប្អូនបន្ទាប់ពីមើលវីដេអូខ្ញុំហើយគឺបងប្អូនទទួលបានចំណេះដឹងឬក៏បងប្អូនអាចធ្វើបានហើយជាទូទៅគឺខ្ញុំបង្ហាញបច្ចេកទេសនៅក្នុង YouTube ដើម្បីរលុយជាមួយ YouTube Facebook គឺខ្ញុំអត់សូវបង្ហាញទេដោយសារតែវាពិបាករកកុំឲ្យបងប្អូនស្មុគស្មាញមានបងប្អូនមួយចំនួនច្រើនដែលសួរខ្ញុំថាហេតុអីបានជាអត់ចែកចម្លែក Facebook ឲ្យបានច្រើនគឺដោយសារតែ Facebook វារញ៉េរញ៉ៃពេកជួនកាលប្រឹងចិត្តដល់បើកលុយឲ្យបើកអត់បានក៏មានដែរអញ្ចឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាបាក់ទឹកចិត្តតែ YouTube 100% គឺរលុយបាននៅសុខខ្មែរអញ្ចឹងគូតែធ្វើ YouTube ឲ្យបានច្រើនចំណូលក៏មិនខុសគ្នាប្រហែលដែរបងប្អូនណាហ្នឹងហើយអូខេអញ្ចឹងមកការងារយើងវិញគឺតកតងទៅនឹងការ upload វីដេអូបងប្អូនគូតែupload ឲ្យបានទៀងទាត់មួយថ្ងៃមួយពីរថ្ងៃមួយបីថ្ងៃមួយឬក៏មួយអាទិត្យមួយតាមពេលវេលាម៉ោងដែលគេថាម៉ោងណាដែលគេមានមើលច្រើនតាមប្រភេទ content អូខេអញ្ចឹងខ្ញុំគិតថា8ចំណុចនេះល្អសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការធ្វើ YouTube ឲ្យបានរីកចម្រើនធ្វើចំណាឲ្យ YouTube របស់យើង grow ធំធាត់លឿនងាយនឹងគ្រប់ម៉ោងងាយនឹងគ្រប់ subscriber ដើម្បីអាចសាងប្រាក់ចំណូលបាន8ចំណុចនេះបងប្អូនយកទៅអនុវត្តបងប្អូនក្តោបឲ្យបានល្អបងប្អូនយកទៅគិតបងប្អូនត្រូវតែសិក្សាឲ្យច្បាស់ដើម្បីឲ្យយើងធ្វើជាមួយ YouTube នេះកុំឲ្យខកពេលកុំឲ្យខកចិត្តអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងដើម្បីចែករំលែកបងប្អូនអរគ្នាសង្កត់ថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នារីកចម្រើនជាមួយនឹង YouTube ទាំងអស់គ្នាអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ។